ចា៎អ្នកខ្ញុំសូមជម្រាបសួរអស់លោកនាងនិងប្រិមិត្តមិត្តស្ដាប់ជាទីមេត្រីនៅពេលនេះផងដែរអ្នកខ្ញុំសូមលើកជោគនៅរឿងរ៉ាវព័ត៌មានដែលតាក់ទងទៅនឹងតារាសិល្បៈមួយឌួងមកជម្រាបជូនទៅដល់អស់លោកអ្នកតែដាក់ចំណងជើងថាហេតុអ្វី3ឆ្នាំហើយឈិតសវណ្ណបញ្ញាអត់មានបទចម្រៀងបំបែកទីផ្សារសោះនៅក្នុងពេលនេះផងដែរយើងសង្កេតឃើញថាមានតារាចម្រៀងថ្មីចាស់ជាច្រើនដែលតែងតែមាននៅបទចម្រៀងចាស់មួយបទផ្ទុះទីផ្សារដែលធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍ប៉ុន្តែដោយឡែកចាស់ឈិតសវណ្ណបញ្ញាបំពេញតួនាទីជាតារាចម្រៀងនៅក្នុងត្រណុំទី2ចាស់គឺផលិតកម្មថោនអស់រយៈពេលប្រមាណជា3ឆ្នាំមកហើយប្រជាប្រិយភាពរបស់នាងនៅក្នុងការងារថ្មីផលិតកម្មថ្មីនេះហាក់ផិតផាយមិនទាន់អាចកំណត់ថាលើសទីតាំងចាស់នោះទេធ្លាប់ជាតារាដែលទទួលស្គាល់ពីទស្សនិកជនគេនៅតែសង្ឃឹមថាសវណ្ណបញ្ញាប្រកាសជាអាចធ្វើឲ្យគេអត់អស់សង្ឃឹមនោះឡើយហើយប្រកាសជាបន្តចេញនៅបទចម្រៀងដ៏ល្អនិងអាចពីរោះដើម្បីវិលុកទីផ្សារដោយការពីមុនប្រសិនបើឈិតសវណ្ណបញ្ញាទៅនៅជ្រុងម្ខាងមែននោះជារឿងមួយពិបាកស្មានដោយនាងជាតារាចម្រៀងធ្លាប់ល្បីល្បាញចាពីពេញស្រុកហើយបែរជាស្ងាត់អាចប៉ះពាល់ដល់ការខិតខំតស៊ូមានមតិខ្លះបានលើកឡើងថាមិនគួរណាឈិតសវណ្ណបញ្ញាចាលាចេញពីផលិតកម្មដ៏ធំគឺរស្មីហោងមាសសោះបើត្រាំបន្តិចនោះប្រហែលជានាងអាចនៅតែជាជម្រើសទី1របស់ហោងមាសដោយអោកសុគន្ធកញ្ញាពេជ្រសោភាសុគន្ធនិសាជាជាមិនខានយ៉ាងណាមិញនេះជាជម្រើសដែលនាងបានដាក់ការជ្រើសរើសក្រោមហេតុផលច្បាស់លាស់គ្មានអ្នកណាស្មានដល់ថាការបបង់ត្រនំដ៏ធំដែលធ្លាប់ជ្រករាប់ឆ្នាំមានផ្ទៃក្នុងបែបណានោះដែលរញច្រានឲ្យនាងមិនអាចនៅបន្តតតាំងបានមានការសោកស្ដាយនៅពេលដែលឈិតសវណ្ណបញ្ញាធ្លាប់ជាតារាដែលក្រសោភាពល្បីល្បាញនៅក្នុងពិភពសិល្បៈបែរជាឈរទ្រឹងស្ងាត់តែឯងមិនដឹងជាមានរឿងអ្វីបើទោះបីជានាងនៅតែផ្សារភ្ជាប់ជាមួយនឹងការងារសិល្បៈប៉ុន្តែ3ឆ្នាំចុងក្រោយនេះស្ងប់ស្ងាត់ចាំមិនសូវលន់ឮដោយការពីអតីតកាលនោះទេដែលធ្វើឲ្យ fan fan ដែលចូលចិត្តអំពីអត្តចរិតក៏ដូចជាសំនៀងទឹកដមរបស់នាងគួរតែពិនិត្យឲ្យនឹងរើសបទណាល្អល្អឲ្យនាងច្រៀងក្រែងបានផ្ទុះដោយការពីមុនចានេះក៏ជា fan ដែលបានពេញចិត្តនាងចាគឺគាត់លើកឡើងបែបនឹងចាគួរតែរើសបទចម្រៀងណាដែលធ្វើឲ្យនាងផ្ទុះទីផ្សារដូចមុនឈិតសវណ្ណបញ្ញាដែលស្ពីបង្វេចចេញពីផលិតកម្មរស្មីហងមាសទៅផ្ញើខ្លួនជាមួយនឹងត្រនំថ្មីគឺផលិតកម្មថោនប្រមាណជា3ឆ្នាំដោយសង្ឃឹមយ៉ាងមុតមមថាត្រនំថ្មីទី2នេះនឹងធ្វើឲ្យនាងកាន់តែល្បីរន្ទឺថែមទៀតជាមិនខានជាការមើលឃើញបើទោះជានៅក្នុងផលិតកម្មថោនក្រុមការងារផលិតកម្មបានជួយជំរុញបត់ឲ្យច្រៀងនិងនាំថតចម្រៀងនៅលើទីតាំងល្អល្អក៏សន្ទុះនៃការវិបំបែកការតេទៀងចាចំណាប់អារម្មណ៍របស់នាងខុសកាលពីមុនគេនៅតែជឿថាបញ្ញានឹងបន្តមានបទចម្រៀងច្រៀងតាមរយៈផលិតកម្មថោនជ្រើសរើសបរោណាដែលមានខ្លឹមជូននាងដើម្បីឲ្យសមជាមួយនឹងគេឈ្មោះប៉ុន្តែក្តីស្រមៃនេះត្រូវបានរលាយបន្តិចម្តងព្រោះតែពេលនេះឈិតសវណ្ណបញ្ញាមិនត្រឹមតែមិនអាចធ្វើឲ្យទីផ្សារចម្រៀងរបស់នាងមានការប្រែប្រួលនោះទេតែនាងកាន់តែប្រឈមនឹងភាពស្ងប់ស្ងាត់ជាងកាលពីនៅត្រនំចាស់ទៅទៀតដែលអាចនឹងពិបាកស្ដារមុខមាត់ឡើងវិញទោះជាយ៉ាងណាគេក៏សម្គាល់ថាតាំងពីដើរចេញពីផលិតកម្មហងមាសមកឈិតសវណ្ណបញ្ញាកាន់តែមានជីវភាពហ៊ឺហាជាងមុនព្រោះទាំងជិះរថយន្តទំនើបឆ្លាស់គ្នាជាញឹកញាប់ទៀតផងដូចជារថយន្ត Range Rover និង Land Cruiser CRV8ជាដើមបាននិយាយពីជីវិតស្នេហាវិញបញ្ញាហាក់នៅមិនទាន់ទំលាយថានាងមានបរិសុទ្ធចាក្នុងបេះដូងមែនឬក៏យ៉ាងណាស្នេហារបស់នាងគឺនៅតែស្ថិតក្នុងភាពអាចកំបាំងខណៈអ្វីក៏ច្រើនហើយមិត្តរួមចំនួនជាមួយនាងខ្លះក៏រៀបការមានកូនយ៉ាងរីករាយបាត់ទៅហើយនៅឡើយតែនាងមិនដឹងថាចាំដល់ពេលណានោះទេ
ចាចឹងនេះគឺសាព័ត៌មានជើងគាត់ហាក់ចាប់អារម្មណ៍ក៏ដូចជាលើកឡើងអំពីភាពស្ងប់ស្ងាត់ចានរបស់ឈិតសវណ្ណបញ្ញានៅក្នុងផលិតកម្មថ្មីចាដែលមិនទាន់មាននៅបទចម្រៀងណាមួយដែលធ្វើឲ្យផ្ទុះចាក៏ក្រាក់ទីផ្សារនោះទេចាចាប់តាំងពីនាងអផ្លាស់ប្ដូរផលិតកម្មនោះចាចឹងនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់ជើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះបងប្អូនដែលតែងតែនិយមតាមដានទស្សនាចាព័ត៌មាននានាពី Channel នឹងខ្ញុំចានៅគណៈពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា